អ៊ុយក្រែនត្រូវគេរាយការណ៍ថាកំពុងប្រើយុទ្ធវិធីថ្មីមួយដើម្បីបង្ខំឲ្យរុស្ស៊ីបញ្ឈប់សង្គ្រាមវិធីថ្មីនេះត្រូវបានចាប់ផ្ដើមនៅក្នុងសប្តាហ៍នេះជាមួយនឹងការបញ្ជូនកម្លាំងរបស់ខ្លួនវាចូលទៅក្នុងទឹកដីរុស្ស៊ីជាលើកដំបូងខណៈការវាយលុកនេះត្រូវបានគេចាត់ទុកថាគឺជាទង្វើការពារខ្លួនតើយុទ្ធវិធីថ្មីនោះនឹងជួយកែប្រែនៅស្ថានភាពលើសមរភូមិបានដែរឬទេលោកម៉ាយរិតនឹងមានអត្ថបទវិភាគក្រំចំណងជើងថាហេតុអ្វីបានជួយអ៊ុយក្រែនហ៊ានប្រើកម្លាំងថ្មជើងវាឆ្លងដែនចូលក្នុងទឹកដីរុស្ស៊ីហេតុអ្វីបានជួយអ៊ុយក្រែនហ៊ានប្រើកម្លាំងថ្មើរជើងវាយឆ្លងដែនចូលក្នុងទឹកដីរុស្ស៊ីនៅពេលដែលអ៊ុយក្រែនបានបើកការវាយលុករបស់ខ្លួនចូលក្នុងទឹកដីរុស្ស៊ីក្នុងខេត្ត Kursk ដែលជាខេត្តជាប់នឹងព្រំដែននៃប្រទេសទាំងពីរនោះមានសំណួរបានដាក់ចេញមកដោយការចង់ដឹងថាហេតុអ្វីគណៈកងកម្លាំងអ៊ុយក្រែនហាក់ដូចជាកំពុងរងសម្ពាធរបស់ខ្លួនក្នុងសមរភូមិប្រយុទ្ធភាគខាងកើតទៅហើយនោះបញ្ហាដ៏ធំបំផុតមួយនៃចំណោទរបស់អ៊ុយក្រែនចំពោះមុខនេះគឺកម្លាំងប្រយុទ្ធពីព្រោះរុស្ស៊ីមានកម្លាំងទាហានប្រយុទ្ធរបស់ខ្លួនច្រើនជាងអ៊ុយក្រែននិងម្យ៉ាងទៀតនៅលើសមរភូមិប្រយុទ្ធនោះផងដែរសេចក្តីរាយការណ៍បានបង្ហាញថារុស្ស៊ីមានប្រៀបលើការប្រយុទ្ធរបស់ខ្លួនដែលពីមួយថ្ងៃទៅមួយថ្ងៃទោះជាមានការវាយរលទៅមុខមិនបានចរើនក៏ដោយប៉ុន្តែកម្លាំងរុស្ស៊ីបានដណ្ដើមដីម្ដងបន្តិចម្ដងបន្តិចគួរឲ្យកត់សម្គាល់ដូច្នេះការដែលអ៊ុយក្រែនបញ្ជូនកម្លាំងជាច្រើនរយនាក់ចូលទៅវាយប្រហារនៅក្នុងតំបន់នៃខេត្ត Kursk ក្នុងស្ថានភាពបែបនេះវាពិតជាស្ថិតក្នុងល្បិចកលយុទ្ធណាមួយជាក់ជាមិនខានឡើយការវាយប្រហារដាក់លើតំបន់ក្រុងខេត្ត Kursk បង្កភាពភ្ញាក់ផ្អើលកងកម្លាំងអ៊ុយក្រែនត្រូវរាយការណ៍ជំវិញការបង្កើនការវាយប្រហារចូលទៅក្នុងតំបន់នៃខេត្ត Kursk នៃទឹកដីរបស់ប្រទេសរុស្ស៊ីដែលទង្វើវាយលុកឆ្លងកាត់ព្រំដែននេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងពិសេសពីមន្ត្រីអាមេរិកការវាយប្រហារនោះបានចាប់ផ្ដើមតាំងពីថ្ងៃអង្គារសប្ដាហ៍នេះមកកងកម្លាំងអ៊ុយក្រែនទៅនោះមានសមាជិកចម្រុះនៃអង្គភាពប្រតិបត្តិការពិសេសនឹងទៀងទាត់ដែលមិនដូចជាប្រតិបត្តិការអ៊ុយក្រែនពីមុននៅលើទឹកដីរុស្ស៊ីដែលធ្លាប់តែធ្វើក្នុងសភាពលាក់មុខលាក់ក្រោយឬតាមរយៈក្រុមប្រយុទ្ធដតីខ្លះដែលជាអ្នកជួយជឿឆ្អាលនៅក្នុងស្រុកនោះឡើយគោលបំណងវាយប្រហារនៅក្នុងតំបន់ Kursk នោះត្រូវគេឃើញថាមានរូបភាពចម្រុះដែលមួយផ្នែកដើម្បីបង្អាក់ឆាឆៅកងកម្លាំងរុស្ស៊ីមួយផ្នែកបំបាក់ទឹកចិត្តស្មារតីរបស់ទាហានរុស្ស៊ីនិងមួយផ្នែកទៀតក្នុងបំណងបង្វែរទិសដៅកងកម្លាំងរុស្ស៊ីឲ្យងាកចេញពីសមរភូមិដតីនៃរណសិរ្សភាគខាងកើតមន្ត្រីអាមេរិកបាននិយាយថាតាមរយៈយុទ្ធសាស្ត្រនេះអ៊ុយក្រែនគឺមិនមានបំណងកាន់កាប់ទឹកដីរុស្ស៊ីក្នុងរយៈពេលយូរនោះទេរុស្ស៊ីបានអះអាងកាលពីថ្ងៃប្រហ័សទី8សីហាថាគេបានបណ្ដេញទាហានអ៊ុយក្រែនដែលចូលលុកលុយក្នុងទឹកដីរបស់ខ្លួនប៉ុន្តែក្រោយមកទៀតបាននិយាយកែមកវិញថាការប្រយុទ្ធមួយចំនួនកំពុងតែបន្តនៅក្នុងតំបន់ Kursk នៅលើទឹកដីរុស្ស៊ីនោះជាដដែលទេក្រសួងការពារជាតិរុស្ស៊ីនិយាយថាអង្គភាពនៃកងកម្លាំងក្រុមខាងជើងរបស់ខ្លួនរួមជាមួយនឹងសេវាសន្តិសុខសហព័ន្ធ FSB របស់រុស្ស៊ីកំពុងបន្តបំផ្លាញការពង្រឹងកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែន
នៅក្នុងស្រុកសាត់ជិនស្គីនិងស្រុកខូរីនីវស្គីនៃខេត្តខឺសដែលថាត់ជាប់នឹងតំបន់ព្រំដែនរុស្ស៊ីអ៊ុយក្រែនដោយផ្ទាល់ប៉ុន្តែសេចក្តីប្រកាសរបស់ក្រសួងការបរទេសរុស្ស៊ីដែលប្រកាសថាបានបណ្តេញកងទ័ពអ៊ុយក្រែនចេញទៅវិញនោះស្រាប់តែត្រូវបានតវ៉ាដោយអ្នកស្រុករុស្ស៊ីនៅទីនោះដែលបញ្ជាក់ថាស្ថានភាពជាក់ស្ដែងគឺបានខុសទាំងស្រុងនឹងអ្វីដែលក្រសួងការបរទេសបានប្រកាសដោយសារតែការប្រយុទ្ធនៅតែបន្តមានភាពយ៉ាងខ្លាំងក្លាក្រសួងសុខាភិបាលរុស្ស៊ីនិយាយថាមានមនុស្ស66នាក់ក្នុងនោះរួមមានកុមារ9នាក់បានរងរបួសក្នុងអំពើបាញ់ផ្លោងរបស់អ៊ុយក្រែនដាក់ទៅក្នុងតំបន់ខឺសចាប់តាំងពីថ្ងៃអង្គារទី6សីហានោះមកទីប្រាក់ងារ CNN បានរាយការណ៍ថាប្រជាជនរុស្ស៊ីក្នុងតំបន់នោះបានត្អូញត្អែរថាមិនមានការរៀបចំបានត្រឹមត្រូវនៅក្នុងការជម្លៀសមនុស្សចេញពីតំបន់គ្រោះថ្នាក់នោះឡើយប្រជាជនរុស្ស៊ីនៅទីនោះបាននិយាយថាអំពើលុកលុយរបស់អ៊ុយក្រែនដែលគេមិននឹកស្មានដល់ស្រាប់តែកើតឡើងភ្លាមៗដែលពួកគេបង្ខំចិត្តត្រូវទៅរត់ចោលផ្ទះសម្បែងដោយគ្មានជាប់ជាមួយនឹងអីវ៉ាន់ឬរបស់របរខ្លះទៅជាមួយឡើយក្នុងហេតុការណ៍ដែលកើតឡើងទាំងកណ្ដាលយប់ CNN បានរាយការណ៍ទៀតថាយោងតាមការហៅទូរស័ព្ទដែលទទួលបានពីអ្នកស្រុកនៃភូមិមីឡាយ៉ាឡុកញាក្នុងខេត្តខឺសគឺស្ទើរតែប្រមាណ 90% នៃភូមិរបស់គេនេះបានស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនអំពើលុកលុយដែលកងកម្លាំងថ្មើរជើងចូលក្នុងទឹកដីរុស្ស៊ីនេះទោះជាយ៉ាងណាក៏ដោយក៏មិនមានការបញ្ជាក់ការទទួលខុសត្រូវពីកងកម្លាំងយោធាអ៊ុយក្រែនឬពីរដ្ឋាភិបាលក្រុងគៀវនោះឡើយការផ្សាយតាមបណ្ដាញសង្គម Hotchunati របស់អ៊ុយក្រែនបង្កើតឡើងដើម្បីផ្ដល់ព័ត៌មានអំពីអ្នកទោសសង្គ្រាមរុស្ស៊ីអំពីបុគ្គលិកយោធាបាត់ខ្លួនឬស្លាប់នៅក្នុងសង្គ្រាមអ៊ុយក្រែនបានថ្លែងថាមានទាហានរុស្ស៊ីជាច្រើនត្រូវបានគេចាប់ខ្លួននៅក្នុងខេត្តខឺសក្នុងអំពើលុកលុយឈ្លានពានរបស់ទាហានអ៊ុយក្រែនជាលើកដំបូងនេះប្រទេសរុស្ស៊ីកាលពីថ្ងៃអង្គារសប្តាហ៍នេះបានចោទប្រកាន់ដាក់ទៅលើកងទ័ពអ៊ុយក្រែនថាបានឆ្លងកាត់ព្រំដែនចូលទៅក្នុងតំបន់ខឺសរបស់ខ្លួនជាមួយនឹងការអះអាងថាកងកម្លាំងអ៊ុយក្រែនបានបើកការវាយប្រហារដ៏ធំនិងប៉ុនប៉ងទម្លុះខ្សែការពាររបស់រុស្ស៊ីទំហំនៃការវាយប្រហារឬការចូលកាន់កាប់បានប៉ុណ្ណាឬមានទំហំខូចខាតតិចឬច្រើននោះនៅមិនទាន់មានសេចក្តីរាយការណ៍ផ្លូវការបញ្ជាក់ឲ្យបានច្បាស់លាស់នៅឡើយទេពីភាគីអ៊ុយក្រែនប៉ុន្តែក្រសួងការបរទេសរុស្ស៊ីបានប្រកាសថាអំពើប៉ុនប៉ងរបស់អង្គភាពប្រយុទ្ធនីមួយៗរបស់អ៊ុយក្រែនដើម្បីទម្លុះចូលជ្រៅទៅក្នុងទឹកដីនៃស្រុកខឺសកំពុងតែត្រូវបានរារាំងរុស្ស៊ីបានអះអាងថាមានទាហានអ៊ុយក្រែនស្លាប់ច្រើនរហូតដល់ចំនួន400នាក់និងឆេះយន្តពាដែកចំនួន32គ្រឿងរួមទាំងរថក្រោះ1គ្រឿងរថពាដែក4គ្រឿងយន្តប្រយុទ្ធ3គ្រឿងនិងយន្តពាដែកប្រភេទ Kozak ចំនួន24គ្រឿងក្រុមឃ្លាំមើលការប្រយុទ្ធដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនៃវិទ្យាស្ថានសម្រាប់ការសិក្សាសង្គ្រាមបាននិយាយនៅក្នុងការវាយតម្លៃរបស់ខ្លួនថាកងកម្លាំងអ៊ុយក្រែនបានបញ្ជាក់នូវការវាយរុលចូលជ្រៅប្រមាណ10គីឡូម៉ែត្រចូលទៅក្នុងតំបន់ខឺសបង្កត់ត្រឹមថ្ងៃពុធទី7ខែសីហា
ប៉ុន្តែរដ្ឋាភិបាលក្រុងគៀវមិនបានធ្វើអត្ថាធិប្បាយជាផ្លូវការរបស់ខ្លួនលើអំពើលុកលុយចូលក្នុងទឹកដីរបស់រុស្ស៊ីនោះទេចំណែកក្រុមសម្ព័ន្ធមិត្តរបស់អ៊ុក្រែនក៏មិនបានធ្វើអត្ថាធិប្បាយអំពីស្ថានភាពនេះដែរក្រៅតែពីការនិយាយថាអ៊ុក្រែនមានសិទ្ធិនៅក្នុងការការពារខ្លួនអ្នកនាំពាក្យគោលនយោបាយសន្តិសុខនិងកិច្ចការបរទេសរបស់សហភាពអឺរ៉ុបលោក Peter Stano បានប្រាប់ទូរទស្សន៍អ៊ុក្រែន Saspil News ថាយោងទៅតាមច្បាប់អន្តរជាតិរដ្ឋាភិបាលក្រុងគៀវមានសិទ្ធិស្របច្បាប់ក្នុងការការពារខ្លួនរួមទាំងសិទ្ធិវាយប្រហារអ្នកឈ្លានពាននៅលើទឹកដីរបស់គេថែមទៀតសត្វវិមានត្រូវគេរាយការណ៍អំពីភាពញាក់ផ្អើលនៅពេលបានឃើញភាពវិវត្តនៃស្ថានភាពនេះដោយមន្ត្រីព័ត៌មានលោកស្រី Karine Jean-Pierre បានប្រាប់នៅយកព័ត៌មានថាសត្វវិមានមិនបានដឹងរឿងវាយប្រហារនោះជាមុនឡើយមន្ត្រីសត្វវិមានដដែលបាននិយាយបន្តទៀតថារដ្ឋបាលលោក Biden នឹងធ្វើការតាក់ទងទៅយោធាអ៊ុក្រែនដើម្បីស្វែងយល់ជាបន្ថែមអំពីគោលបំណងវាយប្រហាររបស់ពួកគេនៅក្នុងទឹកដីរុស្ស៊ីនោះមន្ត្រីសេដ្ឋកិច្ចមានដដែលបានបញ្ជាក់នៅជំហរគាំទ្ររបស់សហរដ្ឋអាមេរិកចំពោះអ៊ុក្រែនក្នុងការប្រយុទ្ធការពារខ្លួនប្រឆាំងអំពើឈ្លានពានរបស់រុស្ស៊ីការវាយប្រហារដោយកម្លាំងថ្មើរជើងអ៊ុក្រែនចូលលុកលុយលើទឹកដីរុស្ស៊ីជាលើកដំបូងនេះបានទន្ទឹមនឹងស្ថានភាពចាញ់ប្រៀបរបស់អ៊ុក្រែនលើសមរភូមិប្រយុទ្ធនាភាគខាងកើតប្រទេសកងទ័ពអ៊ុក្រែនបានមើលឃើញថាពួកគេបានស្ថិតនៅក្រោមសម្ពាធកាន់តែខ្លាំងនៅតាមបណ្ដោយជួរមុខសមរភូមិចម្ងាយជាង965គីឡូម៉ែត្រក្នុងពេលក្រុងមូស្គូនៅតែបន្តការវាយលុកយឺតយឺតរបស់ខ្លួននិងបានដណ្ដើមកាន់កាប់ទឹកដីជាបន្ថែមទៀតកងទ័ពរុស្ស៊ីថ្មីៗនេះទៀតបានបង្កើនការវាយលុកឆ្ពោះទៅកាន់ទីក្រុងសំខាន់យុទ្ធសាស្ត្រ Pokrov នាភាគខាងកើតអ៊ុក្រែនដោយគម្រាមកំហែងដល់ខ្សែផ្គត់ផ្គង់ដ៏សំខាន់មួយរបស់អ៊ុក្រែនកងកម្លាំងរុស្ស៊ីក្នុងពេលជាមួយគ្នានេះបានអះអាងថាគេបានដណ្ដើមយកភូមិ New York ហើយក៏កំពុងតែខិតទៅជិតភូមិ Torres នោះថែមទៀតក្រុមអ្នកវិភាគបានមើលឃើញថាយុទ្ធសាស្ត្រវាយលុករបស់អ៊ុក្រែនចូលក្នុងទឹកដី Kherson របស់រុស្ស៊ីមិនមែនជាការចង់ចូលកាន់កាប់នៅទីនោះទេប៉ុន្តែទំនងនឹងចង់ឲ្យរុស្ស៊ីបងវាយរកកម្លាំងរបស់ខ្លួនខ្លះចេញពីសមរភូមិភាគកណ្ដាលនោះយុទ្ធសាស្ត្រនេះគឺស្រដៀងគ្នានឹងយុទ្ធសាស្ត្រមួយរបស់រុស្ស៊ីនាពេលកន្លងមកដោយធ្លាប់បានប្រើការវាយប្រហារដាក់មកលើភាគអេសានខេត្តខាគីវក្នុងខែមិថុនាកន្លងមកដើម្បីបញ្ឆោតឲ្យកងកម្លាំងអ៊ុក្រែនត្រូវដកចេញពីមុខព្រួញខ្លះនាសមរភូមិភាគកណ្ដាលដើម្បីយកមកទប់ទល់នឹងមុខព្រួញវាយលុកថ្មីនៅខេត្តខាគីវហើយយុទ្ធសាស្ត្ររបស់អ៊ុក្រែនក្នុងការវាយលុកចូលក្នុងទឹកដី Kherson ក្នុងពេលនេះត្រូវគេនិយាយថាក៏ដោយសារតែបារម្ភនឹងស្ថានភាពវាយលុកខ្លាំងរបស់រុស្ស៊ីនៅតំបន់ Sumy ភាគខាងជើងដែលកាន់តែកើនឡើងក្នុងរយៈពេល3ខែបន្តមកនេះក្រសួងការបរទេសរុស្ស៊ីបានថ្លែងថាដើម្បីទប់ទល់ចំពោះការវាយប្រហាររបស់អ៊ុក្រែននេះគេបានដាក់ពង្រាយកម្លាំងកងទ័ពសាឡាងវិញនៅក្នុងក្រុង Zaporizhzhia នៃខេត្ត Kherson នោះហើយមន្ត្រីនាំពាក្យក្រសួងការបរទេសរុស្ស៊ីបានហៅការវាយប្រហាររបស់អ៊ុក្រែននោះថាជាអំពើព្រៃផ្សៃនិងចាត់ទុកថាជាក្រុមភេរវកម្មអ្នកវិភាគយោធាម្នាក់គឺលោក Mikhailo Zhirokov
លោកបានចាត់ទុកការវាយលុកនេះគឺជាភស្តុតាងដែលបង្ហាញប្រាប់ទៅរុស្ស៊ីឲ្យបានឃើញនៅមូលហេតុថាតើរុស្ស៊ីគួរតែបន្តធ្វើសង្គ្រាមរបស់ខ្លួនទៀតដែរឬទេខណៈអំពើឈ្លានពាននៅតែត្រូវបានគេចាត់ទុកថាជាអំពើការពារខ្លួនដែរនោះវាច្បាស់ណាស់សម្រាប់អ៊ុយក្រែនប្រសិនបើសង្គ្រាមនៅជាប់គាំងឬបើត្រូវរារាំងរុស្ស៊ីដើម្បីមិនឲ្យបង្កើនការវាយប្រហារដ៏ធំនៅភាគខាងជើងប្រទេសនោះគឺមានតែប្រតិបត្តិការវាយលុករបៀបនេះតែប៉ុណ្ណោះទើបគេនឹងឃើញថាវាមានតម្លៃមេដឹកនាំអ៊ុយក្រែនលោក Zelensky បានថ្លែងក្នុងសប្តាហ៍នេះថាមានតែការគៀបសង្កត់ដាក់ឲ្យកាន់តែខ្លាំងទៅលើអ្នកឈ្លានពានវិញតែប៉ុណ្ណោះនោះទើបសន្តិភាពនឹងរំកិលគៀកមកជិតវិញ។